រដ្ឋមន្ត្រីការបរទេសអ៊ីស្រាអែលថាឱកាសសម្រាប់ដំណោះស្រាយការទូតជាមួយក្រុមហេសប៊ូឡាកំពុងតែរួមតូចទៅតាមមូលហេតុអ្វីសូមទទួលជ្រាបសេចក្តីរាយការណ៍រដ្ឋមន្ត្រីការបរទេសអ៊ីស្រាអែលលោកយ៉ាអ៊ូហ្គាឡង់បានព្រមានរដ្ឋមន្ត្រីការបរទេសអាមេរិកលោកលុយអូស្ទីនថាឱកាសសម្រាប់ដំណោះស្រាយការទូតជាមួយក្រុមហេសប៊ូឡានៅព្រំដែនភាគខាងជើងរបស់អ៊ីស្រាអែលកំពុងតែរួមតូចទៅស្របពេលភាពតានតឹងកំពុងកើនឡើងនិងមានការជំរុញឲ្យមានសកម្មភាពយោធានេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី16ខែកញ្ញាឆ្នាំ2024ការព្រមាននេះកើតឡើងក្នុងពេលដែលលោកបេសកជនពិសេសអាមេរិក Amos Hostin កំពុងធ្វើទស្សនកិច្ចនៅអ៊ីស្រាអែលដើម្បីស្វែងរកដំណោះស្រាយចំពោះវិបត្តិនៅព្រំដែនដែលកងទ័ពអ៊ីស្រាអែលនិងក្រុមហេសប៊ូឡាបានបាញ់មីស៊ីលដាក់គ្នាអស់រយៈពេលជាច្រើនខែទោះបីជាសង្គ្រាមនៅតំបន់ហ្គាហ្សានៅតែជាចំណុចកណ្ដាលក៏ដោយស្ថានភាពនៅព្រំដែនភាគខាងជើងកាន់តែមានភាពស្មុគស្មាញមេបញ្ជាការយោធាអ៊ីស្រាអែលបានណែនាំឲ្យមានប្រតិបត្តិការយោធាឆាប់រហ័សដើម្បីបង្ការតំបន់ការពារនៅភាគខាងត្បូងប្រទេសលីបង់ដែលបង្ហាញពីការកាន់ឡើងនៃភាពតានតឹងនិងការត្រៀមខ្លួនសម្រាប់ជម្លោះដែលអាចកើតមានការព្រួយបារម្ភកំពុងកាន់ឡើងថាជម្លោះនៅព្រំដែនភាគខាងជើងអាចអូសទាញបណ្ដាប្រទេសដទៃដូចជាអាមេរិកនិងអ៊ីរ៉ង់ឲ្យចូលរួមដែលនេះអាចធ្វើឲ្យស្ថានភាពកាន់តែស្មុគស្មាញនិងពិបាកគ្រប់គ្រងទោះបីជាក្រុមហេសប៊ូឡាអះអាងថាមិនចង់បានសង្គ្រាមទ្រង់ទ្រាយធំក៏ដោយក៏ស្ថានភាពនៅតែផុយស្រួយនិងអាចទុះឡើងគ្រប់ពេលក្នុងកិច្ចខិតខំប្រឹងប្រែងដើម្បីទប់ស្កាត់ការកាន់ឡើងនៃអំពើហិង្សាអ៊ីស្រាអែលកំពុងពង្រឹងការការពារជនស៊ីវិលនៅភាគខាងជើងនិងបានចែកចាយកាំភ្លើងស្វ័យប្រវត្តិរាប់ពាន់ដើមដល់អង្គភាពឆ្លើយតបរហ័សរបស់ជនស៊ីវិលនៅក្នុងតំបន់